នៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអំពីសិល្បៈនៃការនិយាយបដិសេធឲ្យមានប្រសិទ្ធភាពរកការឆ្លើយបដិសេធទៅលើគំនិតណាមួយដែលអ្នកដទៃនៅក្នុងបរិបទការងារឬការរស់នៅក៏ដោយវាមិនមែនគ្រាន់តែនិយាយថាទេឬក៏ no មិនមានវិធីសាស្ត្រដើម្បីឆ្លើយតបបដិសេធទៅបានសមរម្យនោះការឆ្លើយទេរបស់អ្នកក៏អាចធ្វើឲ្យភាគីម្ខាងទៀតដែលជាម្ចាស់មតិនិងត្រូវអន់ចិត្តឬមានគំនិតកំពួនប្រឆាំងនឹងអ្នកផងដែរឬអាចឈានទៅដល់ការបែកបាក់សាមគ្គីនៅក្នុងក្រុមការងារក៏ថាបានន័យគឺជាគំនិតការស្រាវជ្រាវខ្លះៗដើម្បីឲ្យលោកអ្នកពិចារណាមុនឆ្លើយតបបដិសេធទៅកាន់ដីឲ្យមានប្រសិទ្ធភាព មួយមុនឆ្លើយថាទេទៅលើគំនិតមួយទៅរកចំណុចល្អនៅក្នុងនោះសិនប្រសិនបើសមាជិកក្នុងក្រុមរបស់អ្នកណាមួយលើកសំណើឬមតិអ្វីមួយសម្រាប់ដាក់បញ្ចូលនៅក្នុងការអនុវត្តគម្រោងទោះបីជាមតិនោះមិនត្រូវតាមអ្វីដែលអ្នកចង់បានក៏ដោយតែអ្នកគប្បីយកមតិនោះមកធ្វើការ ពិភាក្សាជារួមជាមួយសិនតួយ៉ាងអ្នកអាចលើកគំនិតនោះឲ្យសមាជិកក្នុងក្រុមធ្វើការវាតម្លៃឬគួរតែស្វែងរកចំណុចល្អៗនៅក្នុងនោះឲ្យបានច្រើនសិនមុននឹងអ្នកយកអំណះអំណាងរបស់អ្នកមកបកស្រាយសង្កត់លើគំនិតរបស់ពួកគេឬនិយាយពាក្យបដិសេធនិយាយថាទេការធ្វើដូចនេះវាបញ្ជាក់អំពីការឲ្យតម្លៃទៅលើមតិរបស់ក្រុមការងារ ហើយវាក៏ជាការលើកទឹកចិត្តដល់សមាជិកឲ្យជួងចំណែកនៅក្នុងការបញ្ចេញមតិយោបល់លើក្រៅទៀតផងដែរ 2. អ្នកត្រូវរកចម្លើយ ថា Yes របស់អ្នកសិនមនុស្សមួយចំនួនតែងតែធ្វើការបដិសេធទៅលើគំនិតរបស់អ្នកដទៃទៀងទៅទឹងទឹះដោយសារតែការរងសម្ពាធពីអ្វីមួយឬគ្រាន់តែការមិនចូលចិត្តអត្តចរិតគួរទាំងនោះទាំងខ្លួនឯងមិនមានគំនិតដើម្បីបញ្ចេញចែករំលែកផងនោះវាគ្រាន់តែមិនមែនជាដំណោះស្រាយល្អនៅក្នុងការឆ្លើយបដិសេធនោះទេ បើអ្នកមានការត្រៀមខ្លួនមុននឹងនិយាយបដិសេធលើគំនិតឬយោបល់អ្នកដទៃអ្នកត្រូវប្រកាសក្នុងចិត្តថាអ្នកមានអំណះអំណាងនៅក្នុងការឆ្លើយតបរបស់អ្នកដើម្បីតតាំងមតិជាមួយនឹងពួកគេពោលគឺជាគំនិតដែលអ្នកយល់ថាវាល្អប្រសើរឬមានទស្សនៈវិស័យនិងចក្ខុវិស័យវែងឆ្ងាយជាងគំនិតរបស់អ្នកដែលត្រូវបានអ្នកបដិសេធ លើពីនេះអ្នកក៏បីជៀសវាងការបដិសេធលើគំនិតរបស់អ្នកដទៃដែលគ្រាន់តែប្រើអារម្មណ៍មកវិនិច្ឆ័យភ្លាមៗដោយមិនបានត្រឹមត្រូវឬមានអំណះអំណាងគ្រប់គ្រាន់អ្នកត្រូវចាំថាការបដិសេធដ៏ល្អបំផុតគឺជាការផ្ដល់នូវអំណះអំណាងត្រឡប់មកវិញដ៏សមហេតុផលបំផុតហើយអំណះអំណាងនោះទៀតសោតត្រូវតែជាដំណោះស្រាយបន្ថែមលើបញ្ហាមិនមែនជាការចាប់កំហុសនៅក្នុងបញ្ហានោះទេ 3. ប្រើហេតុផលយេសដើម្បីចប់នោះឲ្យជាប់ដើម្បីយកឈ្នះលើមតិដែលអ្នកគិតថាមិនត្រឹមត្រូវឬមិនសមហេតុផលទាមទារឲ្យអ្នកមានមតិឬយោបល់ដែលសមហេតុផលយ៉ាងតិច 2 តែមួយនៅខាងមុខនិងមួយទៀតនៅខាងក្រោយដើម្បីធ្វើយ៉ាងណាខ្ចប់មតិបដិសេធនោះរបស់អ្នកកុំឲ្យរបូតឬជ្រួលដោយសារតែសម្ពាធយោបល់ពីភាគីម្ខាងទៀត ឧទាហរណ៍ចវាយរបស់អ្នកស្នើឲ្យអ្នកមកធ្វើការនៅថ្ងៃចុងសប្តាហ៍ដែលជាថ្ងៃដែលអ្នកត្រូវឈប់សម្រាកប៉ុន្តែវាជាពេលវេលាពិសេសមួយដែលអ្នកត្រូវបំពេញទួនាទីជាឪពុកម្តាយឬជាកូនល្អសម្រាប់គ្រួសារដោយសារវាជាថ្ងៃពិសេសនៃគ្រួសាររបស់អ្នកដូច្នេះអ្នកត្រូវធ្វើយ៉ាងណាប្រាប់ហេតុផលច្បាស់លាស់ទៅកាន់ចវាយរបស់អ្នកជាមុនសិនអំពីមូលហេតុដែលអ្នកត្រូវនៅជាមួយនឹងគ្រួសារដោយខានមិនបានប៉ុន្តែកុំប្
khán rồi bọn nè. Hãy trông cái đó nè, tôi vẫn hai nhóm phí xa mà ra đây tìm nụ khô trời rồi bọn nè. Đói ca xa quanh rõ phê về lý ở rừng bật xô mai nạp xe kết nốt. Đồng bấy xông tốt chào quái rồi bọn nè, nè con ca thua vi em muốn. Rứ phê cáo này ngay trong xa bà đàn đục. Đồng bấy chìa ca phát phẩu, ca thua giang được chứ nè. Thằng thua ở chào quái rồi bọn nè, vô ông phí phô rồng bạ rồi bọn nè. Phòng chứa mùi nè ca mơ khơi phí xa mà ra đây tìm nụ khô trời rồi bọn nè cho cuộc càng nghiệp phòng đại. 4. Tốc phê về lìa đầm bấy xâm ra chất. Các xâm ra chất đồ lực ngôn thay bổng phất cứ dì ca xâm ra chất ta mở rộng. Về khăn, trở nên rứt cửa chọn xin nhạc lơ nhạc tự tích đời phí luôn. Được chất này bởi xân, bà nhạc chỉ thân hạng nguồm đại cổng phương xân đời khăn nông hàn đập tiếp nà mùi đại miên ả rộng tham mình bởi có thông chất. Rứ mẹ ả rộng mình là o, rứ mẹ ả rộng mình mua thế. Lúc này cô đã xoay đồ phê về lìa xong xa rộng nà mùi đầm bấy xâm ra chất. Chỉ huyên cài trả lời bạn để xét đòi mình ban sử dụng lưu bò rồi bỏ nét ở cực trường cửa.
Các tổ hợp ca xâm rạp ca xâm rạch chất Vìa có ai thua ở nhà Khơi nâu vì thi lô bằng phật Đầm bấy chá lai bạc đại sát Để các nông ca ở nơi đầy cầm nấn nông mình tốt lõ được rồi Các chá lai bạc đại sát từ lưu cầm nấn trong bóng này Tây bề khá vìa lòng bạc chiên ca xoay ngươi rộng Nước cùng nấn đầm bấy sức phần 2 Như tư căn này là tây tiết Tám bây giờ ca xa nào chưa mùi Rồi bỏ sạc gọi chế lại cầm đi phần nhé Rồi bỏ sạc rốt ai về đích Bà lô khơi thang được biết là nè Căn tay lòng bạc đại sát Để dây bị thẳng nâu tư căn này là tây Nước vìa nâng căn tay phải cho múc nâng bánh nhà stress khẳng Ô khẩm lang chất, khẩm lang cài Nâng chiến tờ đào ca bạc tật chất phòng đài Đấy chỉ cứ riêng riêng là thông một phút nơi căn nông ca bị quất nơi cầm đất bánh nhà nằm